សម្រាប់យើងយើងដឹងហើយថាវគ្គជំរុះគឺវាមានការពីប្រកួតមានពីប្រកួតអញ្ចឹងវាមិនងាយស្រួលសម្រាប់យើងទេដែលសារតែយើងត្រូវធ្វើបានល្អយើងមិនអាចបាត់បង់ឱកាសមួយណាទេអញ្ចឹងយើងត្រូវក្រោបឱកាសហ្នឹងឲ្យបានល្អហើយយើងពីឥឡូវទៅគឺយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់រៀបចំលេងតូនមួយ Young Elephant ហើយយើងដឹងហើយថា Young Elephant គឺជាក្រុមមួយដែលមានបបិសោតគេប្រឡប់លេងវគ្គជំរុះនេះច្រើនដងអញ្ចឹងវាគឺជាការប្រកួតតានតឹងមួយក៏ប៉ុន្តែវាពិតជារំភើបសម្រាប់យើងនៅពេលយើងមានការប្រកួតបែបអន្តរជាតិបែបហ្នឹងអញ្ចឹងសម្រាប់យើងគឺយើងបានមើលទៅលើគោលដៅកីឡាករមួយចំនួនដើម្បីធ្វើឲ្យក្រុមយើងរត់ទៅតែល្អដើម្បីបញ្ចេញកម្មវិធីប្រកួតបន្តទៀតហើយយើងបានធ្វើក្នុងរយៈពេលប្រហែលខែមុនដែលយើងអាចដៅបានកីឡាករមួយចំនួនដើម្បីធ្វើឲ្យគុណភាពយើងទៅកើនឡើងជាងមុនហើយនេះគឺជាក្លឹបអាជីពចឹងក្លឹបអាជីពគឺយើងធ្វើការងារបែបហ្នឹងសម្រាប់យើងកំពុងធ្វើលើការងារហ្នឹងហើយអ្នកទាំងអស់គ្នានឹងបានព័ត៌មាននៅពេលដែលពេលវេលាសមរម្យមកដល់អញ្ចឹងវាធ្វើឲ្យការដែលយើងរៀបចំការងារនេះគឺយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់ធ្វើទៅមុខទៀតដើម្បីប្រឹងក្រុមរបស់យើងហើយអ្វីដែលយើងត្រូវការធ្វើគឺយើងចង់អបអរសាទរពេលនឹងសិនអបអរសាទរមួយកីឡាករមួយគ្រូហើយយើងចង់បានពាននឹងទៅអបអរសាទរនៅកលាឋានស្វាយរៀងរបស់យើងទឹកដីខេត្តស្វាយរៀងសិនហើយយើងនឹងពេលវេលាគ្រប់គ្រាន់សម្រាប់រៀបចំហើយជាពិសេសគឺយើងរៀបចំរហូតដល់4កម្មវិធីគួរសម្រាប់រដូវកាលក្រោយអញ្ចឹងអ្នកនរអង្គនេះនឹងទទួលបានព័ត៌មាននឹងផ្លូវការតាមពីក្រោយអញ្ចឹងសម្រាប់ខ្ញុំគឺនៅពេលខ្ញុំមកដល់ទីនេះគឺវាលើសពីការរំពឹងទុកគុណភាពបាល់លីកគឺការប្រកួតកីឡាករក្នុងស្រុកកីឡាករបរទេសគឺសតើនៅក្នុងកម្រិតមួយដែលល្អហើយដែលអ្នកដតីទៀតដែលគេអត់ដឹងថាកម្រិតនេះគឺស្ថិតនៅក្នុងកម្រិតដែលល្អមួយក្នុងបាល់ទាត់ហើយយើងឃើញហើយគុណភាពកីឡាករក្នុងឋានពេលមួយចំនួនគឺគាត់ធ្វើបានល្អមែនទែនលើសពីអ្វីដែលខ្ញុំបានដឹងហើយក្រៅពីនឹងទៀតគឺគ្រូវឹកកីឡាករគឺកខំផ្លាច់ទៅជាអាជីពអញ្ចឹងសម្រាប់យើងគឺអញ្ញាកដាដូចគ្នាយើងដឹងថាអញ្ញាកដាគាត់ខ្វះការគ្រប់គ្រងជាច្រើនពេលខ្លះក៏អត់មានវីដេអូច្បាស់លាស់គ្រប់គ្រាន់សម្រាប់ការមើលហើយគាត់អត់មានការជំនួយលើកចិត្តក្នុងផ្នែកមួយចំនួនអញ្ចឹងយើងត្រូវការជួយគាត់បន្ថែមដោយសារឲ្យក្រុមហើយកីឡាករគឺរីកចម្រើនទៅផ្នែកអាជីពហើយអញ្ចឹងយើងត្រូវការប្រោះជួយគាត់ដើម្បីឲ្យគាត់យល់ពីតកតងមួយកម្រិតរបស់ហ្នឹងហើយដូចជាយើងឃើញថ្ងៃនេះគឺការសក្តិដីមួយចំនួនគឺមានកម្រិតប៉ុន្តែសតើជាកម្រិតដែលយើងអាចគ្រប់គ្រងអាចជួយគាត់បាន